សម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីជាទីគោរពដ៏ខ្ពង់ខ្ពស់បំផុតអង្គពិធីទាំងមូលជាទីមេត្រីក្នុងនាមជាប្រធានក្រុមប្រឹក្សាជាតិគាំពារសង្គមនិងក្នុងនាមពលរដ្ឋកម្ពុជាទាំងអស់ខ្ញុំសូមសម្ដែងនៅការរំលឹកដឹងគុណដ៏ជ្រាលជ្រៅបំផុតគោរពជូនសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនិងបច្ចុប្បន្នជាប្រធានព្រឹទ្ធសភាដោយបានផ្ដួចផ្ដើមដឹកនាំនិងជំរុញអភិវឌ្ឍប្រព័ន្ធគាំពារសង្គមប្រកបដោយភាពម៉ត់ចត់ចក្រភាពនិងចក្ខុវិស័យវែងឆ្ងាយជាមួយនេះខ្ញុំក៏សូមសម្ដែងនៅការដឹងគុណដ៏ខ្ពង់ខ្ពស់ជូនសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាដែលបានលះបង់នៅកម្លាំងកាយចិត្តនិងប្រាជ្ញាស្មារតីក្នុងការបន្តវេនដឹកនាំប្រទេសដោយបន្តយកចិត្តទុកដាក់ខ្ពស់លើសុខុមាលភាពនិងវិបុលភាពរបស់ពលរដ្ឋនិងបានតាំងចិត្តយ៉ាងមោះមុតក្នុងការបន្តជំរុញអភិវឌ្ឍនាវាគាំពារសង្គមកម្ពុជាឲ្យកាន់តែរឹងមាំនិងបន្តដំណើរទៅមុខប្រកបដោយនិរន្តរភាពឈានឆ្ពោះទៅសម្រេចបាននៅចក្ខុវិស័យកម្ពុជាឆ្នាំ2050ក្រោមម្លប់ដ៏ត្រជាក់នៃសុខសន្តិភាពពេញផ្ទៃប្រទេសក្នុងនាមជាប្រធានក្រុមប្រឹក្សាជាតិគាំពារសង្គមខ្ញុំសូមបដិញ្ញាសហការជាមួយក្រសួងស្ថាប័នពាក់ព័ន្ធទាំងអស់ដើម្បីបន្តកសាងនិងកែតម្រង់ប្រព័ន្ធគាំពារសង្គមដើម្បីពង្រីកការគ្របដណ្ដប់ឲ្យបានកាន់តែប្រសើរជាប្រយោជន៍សម្រាប់ពលរដ្ឋកម្ពុជាគ្រប់រូបបន្ថែមលើនេះក្នុងនាមជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខ្ញុំនឹងបន្តខិតខំពង្រឹងការប្រមូលចំណូលពង្រឹងប្រសិទ្ធភាពចំណាយបង្កើនលំហសារពើពន្ធនិងបង្កើនការសន្សំសំចៃថវិកាជាតិសម្ដៅបម្រើគោលនយោបាយទាំងឡាយរបស់រាជរដ្ឋាភិបាលរួមបញ្ចូលផងដែរនៅក្របខ័ណ្ឌគោលនយោបាយជាតិគាំពារសង្គមក្នុងដំណាក់កាលថ្មីនេះដើម្បីពង្រីកការគ្របដណ្ដប់ឲ្យកាន់តែប្រសើរទៅតាមហានិភ័យនៃវដ្តជីវិតមុននឹងបញ្ចប់ជាថ្មីម្ដងទៀតខ្ញុំសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតជូនសម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីដែលបានផ្ដល់កិត្តិយសដ៏ឧត្តមឧត្តមអញ្ជើញចូលរួមជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងពិធីបើកសប្តាហ៍គាំពារសង្គមកម្ពុជាឆ្នាំ2025និងប្រកាសដាក់ឲ្យអនុវត្តជាផ្លូវការនៅក្របខ័ណ្ឌគោលនយោបាយជាតិគាំពារសង្គមឆ្នាំ2024-2035នាថ្ងៃនេះនឹងសូមគោរពជូនពរសម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីឯកឧត្តមលោកជំទាវអុកញ៉ាលោកស្រីសមាជិកានៃអង្គពិធីទាំងមូលបានសមប្រកបនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកុំបីឃ្លៀងឃ្លាតឡើយអាដាមលោកជំទាវអុកញ៉ាលោកស្រីក្នុងនាមរាជរដ្ឋាភិបាលខ្ញុំសូមកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់ក្រមប្រឹក្សាជាតិគាំពារសង្គមដែលមានឯកឧត្តមអគ្គបណ្ឌិតសភាចារអ៊ុនប៉ុនបរិរតឧបនាយករដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុជាប្រធានដែលបានដឹកនាំសម្របសម្រួលរៀបចំក្របខ័ណ្ឌគោលនយោបាយជាតិគាំពារសង្គមឆ្នាំ2024-25នេះរហូតបានសម្រេចជោគជ័យនិងលេចចេញជារូបរាងឡើងដែលត្រូវប្រកាសដាក់ឲ្យអនុវត្តជាផ្លូវការនៅថ្ងៃនេះខ្ញុំសូមជូនពរអាដាមលោកជំទាវញ៉ាលោកស្រីឲ្យបានសមប្រកបនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយហើយសូមសម្រេចបាននៅជោគជ័យថ្មីបន្តទៀតក្នុងភារកិច្ចបម្រើជាតិមាតុភូមិក្រោមម្លប់ត្រជាក់នៃសុខសន្តិភាពខ្ញុំសូមប្រកាសបើកសប្តាហ៍គាំពារសង្គមកម្ពុជាឆ្នាំ2025ក្រោមមូលបត្រអភិវឌ្ឍប្រព័ន្ធគាំពារសង្គមកម្ពុជាដើម្បីការគ្របដណ្ដប់កាន់តែប្រសើរទៅតាមហានិភ័យនៃវដ្តជីវិតនិងសូមប្រកាសដាក់ឲ្យអនុវត្តជាផ្លូវការក្របខ័ណ្ឌគោលនយោបាយជាតិគាំពារសង្គមឆ្នាំ2024-2035ចាប់ពីពេលនេះតទៅសូមអរគុណ